បាទគោរពជំរាបសួរពុកម៉ែបងប្អូនដែលតាមដានការ live របស់លោកគ្រូសច្ចៈវិរោនុបសក្តាហើយគ្រូផ្នែកគួងកាមថ្ងៃនេះថ្ងៃច័ន្ទទី12បារាំងខែ12ឆ្នាំ2022ពុកម៉ែបងប្អូនមានអ្នកជំងឺឈឺធ្ងន់ធ្ងន់មកតាមបណ្ដាខេត្តផ្សេងផ្សេងគ្នាទៀតហើយគឺមួយថ្ងៃទៅមួយថ្ងៃគឺអ្នកជំងឺមកពេញពេញរាល់ថ្ងៃពុកម៉ែបងប្អូនគឺសិតតែអ្នកជំងឺឈឺធ្ងន់ធ្ងន់ហើយឈឺយូរយូរឆ្នាំហើយនេះជាការបើកពលឺតសេមាទៅ21ភ្នំពុកម៉ែបងប្អូនThank you.
ោះអុកជួយលើកតែជួយលើកគាត់ខ្ញុំគាត់តែសម្រាប់លើកហែគូអីឡាគឺតាតិចតិចបីអ្នកនោះទេនឹងពីរអ្នកប៉ុនប៉ុនអត់ក្រោយបាត់អត់ក្រោយទេនេះជាកិច្ចបោះស្បែកបោះកំរោអ្វីដែលអាក្រក់ឲ្យទៅតាមកណាត់សោះបងយវោអញ្ចឹងយើងចូលធ្វើកិច្ចទាំងអស់គ្នាទៅសរុបទាំងអស់គ្នាទៅបងប្អូនយើងសាច់ញាតិយើងចូលមួយគ្នាទៅអូអធិស្ឋានផងពុកម៉ែបងប្អូន Wi-Fi មានការល្អល្អតិចអញ្ចឹងដាច់ការ Live ការបើកបលឿនតិចមែនព្រោះ Wi-Fi អត់ដើរបាទអ្នកជំងឺនីមួយមួយសិតតែអ្នកជំងឺឈឺធ្ងន់ធ្ងន់ហើយឈឺយូរយូរឆ្នាំហើយពុកម៉ែបងប្អូនដូចពុកម៉ែបងប្អូនបានមើលឃើញក្នុងការ live ក្នុងការបើកពលឺនេះហើយគឺសិតតែអ្នកជំងឺឈឺធ្ងន់ធ្ងន់ដែលមកដល់កន្លែងលោកគ្រូបច្ចៈវរៈនៅសាកដាហើយគ្រូផ្សាយគ្រូកាមនេះហើយជំងឺឈឺយូរយូរឆ្នាំហើយហើយពីមួយថ្ងៃទៅមួយថ្ងៃអ្នកជំងឺមកពីតាមបណ្ដាខេត្តផ្សេងផ្សេងគ្នាគឺមករាល់ថ្ងៃហើយភាគច្រើនគឺសិតតែអ្នកជំងឺឈឺធ្ងន់ធ្ងន់
គាត់នោះស្ដាប់អត់ស្រីលឺដល់ពេលហើយលោកតាយកចែរំរីញីយកទៅប៉ះនៅកជាពុកម៉ែបងប្អូនគាត់ស្ដាប់អត់ស្រីលឺអញ្ចឹងគាត់អាចទៅបានហើយគាត់អស់កាច់ឯងគាត់អាចទៅបានហើយអូនអូនចូលអូនតតតតគាត់ទៅខាងក្រោយមកតតទៅក្រោយមកគឺចូលពីក្រោយពីក្រោយមកបិទម៉ាស់វិញម៉ាស់បិទវិញThank you.
អុយនេះសិនបាទបើសិនជាពុកម៉ែបងប្អូនណាមានចម្ងល់អីអាចទំនាក់ទំនងតាមលេខទូរស័ព្ទបានមាន012 633 0 25 079 9 649 0 96 84 9 លេខ1ហើយមហាប្រសានមហាអាសនៈរបស់លោកគ្រូនៅភូមិតំបងស្នោសង្កាត់បញ្ញាពុនខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញមកកែវបាទជាចុងបញ្ចប់នេះក៏សូមជូនពរដល់ប្រជាជនខ្មែរយើងទាំងអស់ជុំរួមជាតិខ្មែរយើងទាំងអស់ឲ្យជួបតែសេចក្តីសុខក្តីចម្រើនរកស៊ីទទួលទានមានបានជំងឺឈឺស្កាត់ទាំងប៉ុន្មានសូមឲ្យបរវាជាឆ្ងាយឲ្យវិនិច្ឆ័យសន្តិអសេសតោទៅអ្វីដែលអាក្រក់សូមឲ្យល្អល្អជួបអ្វីដែលល្អសំឡាងល្អដល់ក្រុមគ្រួសារប្រជាជនខ្មែរយើងទាំងអស់ហើយជាចុងបញ្ចប់នេះខ្ញុំបាទក៏សូមអធិស្ឋានផងរបស់មានកំហុសខុសឆ្គងត្រង់ណាលឹះលោះត្រង់ណាឬមួយក៏ត្រង់ពាក្យសម្ដីគប់មិនគប់3ត្រង់ណាមានការខុសឆ្គងត្រង់ណាសំខាន់តែអភ័យទោសផងបាទ